ជុំអីទឹកគឺព្រេងការគេទុកសម្រាប់បង្កើតនឹងដំណាយគេមិនមែនដូចមនុស្សគេអាចឈ្មោះហើយមិនទេដល់លេខស្រីគ្រឿងមន្តគេគឺធ្លាប់ទៅជុំអីហើយក៏ធ្លាប់ទៅពួកជុំ